ទស្សនិកជនជាទីគោរពនៅឯកិច្ចប្រជុំកម្ពុជាក្នុងទីក្រុងប៉ារីសនាថ្ងៃប្រហ័សសប្តាហ៍នេះប្រធានាធិបតីបារាំងបាននិយាយថាមេដឹកនាំពិភពលោកវិស័យឯកជននិងអង្គការអន្តរជាតិនានាត្រូវតែធ្វើការរួមគ្នាដើម្បីឲ្យមានការផ្លាស់ប្តូរប្រព័ន្ធហិរញ្ញវត្ថុសកលនេះគឺយោងទៅតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃប្រហ័សទី22ខែមិថុនាឆ្នាំ2023ប្រធានាធិបតីបារាំងលោកអេម៉ានុយអេម៉ាក្រុងបាននិយាយកាលពីថ្ងៃប្រហ័សសប្តាហ៍នេះថាពិភពលោកត្រូវតែធ្វើសកម្មភាពជាបន្ទាន់ដើម្បីផ្លាស់ប្តូរគំរូប្រតិបត្តិការនៃប្រព័ន្ធហិរញ្ញវត្ថុពិភពលោកបច្ចុប្បន្ននេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃប្រហ័សទី22ខែមិថុនាឆ្នាំ2023ថ្លែងនៅក្នុងកិច្ចប្រជុំកម្ពុជាសម្រាប់កិច្ចព្រមព្រៀងហិរញ្ញវត្ថុសកលនៅទីក្រុងប៉ារីសលោកម៉ាក្រុងបាននិយាយថាមេដឹកនាំពិភពលោកវិស័យឯកជននិងអង្គការអន្តរជាតិនានាត្រូវតែធ្វើការរួមគ្នាដើម្បីកែតម្រង់ប្រព័ន្ធបច្ចុប្បន្នឲ្យប្រសិនបើពួកគេបរាជ័យក្នុងកិច្ចប្រឹងប្រែងពេលនេះវានឹងជាឥទ្ធិពលអវិជ្ជមានដល់ទំនុកចិត្តរបស់ប្រជាជនលោកម៉ាក្រុងបាននិយាយយ៉ាងដូចនេះថាប្រសិនបើយើងបរាជ័យក្នុងការសម្រេចបាននូវគោលដៅរបស់យើងប្រជាជនរបស់យើងនឹងបាត់បង់ទំនុកចិត្តយើងត្រូវបង្កើតធម៌ពលរួមហើយយើងត្រូវការជំនួយបន្ថែមពីវិស័យឯកជនដោយបន្ថែមថារយៈពេល2ឆ្នាំបន្ទាប់គឺជាពេលវេលាដ៏សំខាន់បំផុតថ្លែងនៅក្នុងកិច្ចប្រជុំកម្ពុជានេះដែរលោកអាន់តូនីញ៉ូ ហ្គូតារេសអគ្គលេខាធិការអង្គការសហប្រជាជាតិបាននិយាយថាស្ថាបត្យកម្មហិរញ្ញវត្ថុអន្តរជាតិបច្ចុប្បន្នបានបរាជ័យក្នុងបេសកកម្មរបស់ខ្លួនក្នុងការផ្តល់សំណាញ់សុវត្ថិភាពសកលសម្រាប់ប្រទេសកំពុងអភិវឌ្ឍដោយហៅប្រព័ន្ធនេះហួសសម័យមិនដំណើរការនិងអយុត្តិធម៌ក៏បញ្ជាក់ថាមេដឹកនាំប្រហែល40នាក់ក្នុងនោះរួមមានទាំងមេដឹកនាំមកពីទ្វីបអាហ្វ្រិកនាយករដ្ឋមន្ត្រីចិននិងប្រធានាធិបតីប្រេស៊ីលព្រមទាំងប្រមុខដឹកនាំស្ថាប័នហិរញ្ញវត្ថុធំៗដូចជាធនាគារពិភពលោកមូលនិធិរូបិយវត្ថុអន្តរជាតិជាដើមបានចូលរួមក្នុងកិច្ចប្រជុំកំពូលនេះដែលមានរយៈពេល2ថ្ងៃនៅក្នុងរដ្ឋធានីបារាំងកម្មវត្ថុចម្បងនៃជំនួបនេះដើម្បីដោះស្រាយបញ្ហាបំណុលជំរុញការផ្តល់ហិរញ្ញប្បទានសម្រាប់ប្រទេសដែលមានប្រាក់ចំណូលទាបកំណែទម្រង់ប្រព័ន្ធហិរញ្ញវត្ថុចាស់និងបង្កើនមូលនិធិដើម្បីដោះស្រាយបញ្ហាប្រែប្រួលអាកាសធាតុជាដើម។